ហើយជំនាញសួរមុនអ្នកនេះស្វាគមន៍មកកាន់មករៀនភាសាកូរ៉េនៅក្លឹបសយ៉ុនស្គាល់របស់យើងសម្រាប់បងប្អូនថ្ងៃនេះយើងរៀនអំពីយើងរំលឹកអំពីហាន់គូអេម៉ូអ៊ឹមរំលឹកអំពីស្រៈនៃភាសាកូរ៉េសម្រាប់បងប្អូនយើងខ្លះដែលគាត់មិនទាន់ច្បាស់ស្រៈដូច្នេះយើងធ្វើវីដេអូនេះដើម្បីរំលឹកខ្លះខ្លះអូខេហើយនៅក្នុងក្រុមរៀនភាសាកូរ៉េវគ្គដំបូងរបស់យើងបើសិនជាបងប្អូនឆ្ងល់ឆាតមកខ្ញុំមកហើយសូមឆាតសំណួរយើងច្បាស់តិចមកខ្ញុំផ្ញើជាសម្លេងក៏បានដែរហើយផ្ញើឲ្យយូរតិចក៏បានដែរជួនអ្នកខ្លះគាត់ផ្ញើមកខ្ញុំផ្ញើខ្លីបន្តិចហើយជួនខ្ញុំស្ដាប់អត់សូវយល់ដែរអត់យល់សំណួរឆ្លើយនឹងថាមិនដែរអ្នកនេះតោះណាអូខេតោះឥឡូវយើងមកមើលអំពីស្រៈទូទាំង10របស់យើងព្រោះយើងមានស្រៈផ្សំនិងស្រៈទូលមែនទេដែលហើយឯកសារទាំងអស់នេះក៏ខ្ញុំបានផ្ញើជូនដែរអញ្ចឹងបងប្អូនអាចមើលខ្លួនឯងបន្ថែមខ្លះៗហើយអត់យល់ឆាត់សួរខ្ញុំបន្ថែមតោះយើងស្រៈសួរទាំងអស់មាន10ហើយសម្រាប់បងប្អូនដែលស្រៈទូលនេះខ្ញុំគិតថាអ្នកអស់នេះអានអត់មានអីពិបាកទេមែនទេព្រោះវាមានតែមួយដូចជាស្រៈអាដំបូងយើងអានថាស្រៈអាដែលយើងប្រកបគឺស្រៈអាដែរហ្នឹងឧទាហរណ៍ថាខីយកខីយកគឺស្មានអក្សរកមែនទេអញ្ចឹងខីយកមកសំទុញម្ដងពណ៌បន្តិចអឺបោះខ្មៅចាអឺខីយកនេះខីយកមកអក្សរកកដាក់ស្រាគឺខាយើងមែនទេមកពេលអញ្ចឹងខាយោខាញនឬក៏រៀលអក្សររមែនទេរៀលរៀលអក្សររដាក់ស្រារាមែនទេអញ្ចឹងសម្រាប់ស្រៈនេះគឺយើងអានបែបហ្នឹងស្រៈអាគឺស្មើស្រៈអាហ្នឹងស្មើស្រៈអាស្រុកខ្មែរយើងហ្នឹងហើយស្រៈអាមែនទេបន្តមកទៀតគឺស្រៈយ៉ាដែលយើងអានថាយ៉ាយ៉ាអញ្ចឹងស្មើនឹងស្រៈយ៉ាគឺស្មើស្រៈយ៉ាហ្នឹងហើយឧទាហរណ៍ថាឥឡូវយើងប្រកបយ៉ាហ្វេយ៉ាហ្វេអញ្ចឹងយ៉ាហ្វេហ្វេយ៉ាហ្វេអញ្ចឹងយ៉ាហ្វេហ្នឹងប្រែទៅញ៉ាំអីខាងក្រៅអញ្ចឹងអញ្ចឹងយ៉ាយ៉ាហ្វេហ្នឹងហើយអញ្ចឹងពុវិស្រៈយ៉ាណាអញ្ចឹងស្រៈយ៉ាស្មើនឹងស្រៈយ៉ាអញ្ចឹងនៅពេលដែលវានិយាយដោយសារភាគច្រើនស្រៈយ៉ានេះវាអត់បានប្រកបជាមួយអក្សរទេកម្រមានអញ្ចឹងដូចជាអ៊ីយ៉ាគីមែនទេអ៊ីយ៉ាគីអញ្ចឹងហើយស្រៈយ៉ាហ្នឹងវាទៅវាហ្នឹងអញ្ចឹងយើងអានយ៉ាទៅដែរអ៊ីយ៉ាគីដែលយើងប្រែថានិយាយណាស្រៈបន្ទាប់ទៀតគឺស្រៈអយើងអានថាស្រៈអអញ្ចឹងស្រៈអដូចយើងពាក្យដូចមកតាមកតាអញ្ចឹងម៉ូមីអ៊ឹមស្មើអក្សរម៉ូមីអ៊ឹមនេះស្មើអក្សរម៉ូម៉ូបូកជាមួយនឹងអងាត់ថាម៉ូពោះស្រៈអណាម៉ូម៉ូម៉ូនឹងកខីយកស្មើអក្សរកយើងអានថាមកអញ្ចឹងទៅជាមកមកតាមកតាតោះនេះដូចពាក្យទៀតចេះផនយកផនយកដែលយើងប្រែថាបកប្រែផនយកអញ្ចឹងអក្សរបពីអ៊ឹមស្មើអក្សរបបអបបណូបនតោះនេះយ៉ាងបអបបបណូបនផនយកផនយកបានបកប្រែអញ្ចឹងអាហ្នឹងស្រៈអហ្នឹងហើយអញ្ចឹងយើងហ៊ានប្រកបបណូបបបណូបនបនយកផនយកក៏បានដែរដូចវាស្រៈអណាអញ្ចឹងយើងប្រកបអដូចជាអម៉ូនីនេះអញ្ចឹងអម៉ូនីអម៉ូនីយើងប្រែធម្មតាមែនអម៉ូនីអញ្ចឹងអាអហ្នឹងស្រៈអហ្នឹងអដល់ពេលម៉ូអម៉ូហ្នឹងហើយម៉ូអម៉ូម៉ូអម៉ូអញ្ចឹងអម៉ូនីអម៉ូនីតោះនេះតោះនេះឡើងហ្នឹងអញ្ចឹងស្រៈអហ្នឹងនៅអហ្នឹងហើយបន្ទាប់នេះស្រៈយស្រៈយយើងប្រកបជាធម្មតាដូចជាពាក្យយចាយចាយប្រែស្រីអញ្ចឹងយចាតោះនេះ
ដូចជាពាក្យមួយទៀតដែលយើងប្រាប់ក៏មញ្ញនមែនទេមញ្ញនម៉ូម៉ូមញ្ញនអានេះមានរាមញ្ញនដែលយើងពាក្យអញ្ចឹងមញ្ញនហ្នឹងម៉ូម៉ូនឹងយកយ៉ាងមញ្ញោនៅពេលដែលមីអឹមមីអឹមនេះបូកជាមួយនឹងស្រៈយោបូកជាមួយស្រៈយោនេះយើងអានថាមញ្ញោមញ្ញោទៅមញ្ញោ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 ណោមញ្ញនណានេះមញ្ញោណោមញ្ញនយ៉ាងយើងអានថាមញ្ញនយ៉ាងណាមញ្ញោបើសិនជាវាដាក់បើសិនជាវាបូកតាមញ្ញោទៅទេបែបនេះយើងអានថាមញ្ញោមញ្ញោតានេះមញ្ញោមញ្ញោព្រោះម៉ូបូកជាមួយយោយើងអានថាមញ្ញោអញ្ចឹងហើយគាត់ថាឲ្យយើងប្រកបមិនបានចេញមញ្ញោចំណាំទៅទាំងអស់នេះដឹងថាម៉ូបូកយោមញ្ញោតានេះហើយបើសិនជាដាក់នីអឿនប្រកបយើងអានថាមញ្ញោតាននេះទាំងអស់នេះហើយបើសិនជាវាដូចជានៅយោចានអញ្ចឹងវានៅមួយស្រៈយោអញ្ចឹងអានថាយោហើយបើសិនជាវានៅជាមួយហ៊ឺតដូចជាហ៊ឺតបែបនេះដាក់ហ្យោមែនទេអញ្ចឹងហ៊ឺតបូកជាមួយនឹងយោហ្នឹងយើងអានថាហ្យោហ្យោហ្យោដែលយើងប្រយ័ន្តហ្យោហ្នឹងដាតណាហ្យោណាហើយបើសិនជាយើងដាក់អៀងពីក្រោមទៀតហ្យោហ្យោហ៊ីហ្យោយ៉ាងណាហ្យោយ៉ាងណឹងយើងប្រកបបើថាប្រកបមិនបានចេញហ្យោអញ្ចឹងហ៊ឺតបូកនឹងយោយើងអានថាហ្យោហ្យោដែរហ្យោដល់ពេលហ្យោនឹងងហ្យោហ្យោដល់នេះអញ្ចឹងអាហ្នឹងយើងបើសិនសួរអាឡើយប្រកបមិនចេញអញ្ចឹងអាហ្នឹងផារឿងមិនចេញអញ្ចឹងដល់នេះអញ្ចឹងយើងអាចចំណាំថាមីអឹមបូកជាមួយនឹងសាក់យោមញោមញោមញោបើសិនជាមាននីអឹមប្រកបឬក៏មានសាក់ក្រោមនេះហ្នឹងយើងអានតាមសាក់ក្រោមឧទាហរណ៍មួយទៀតមញងដែលយើងបែរថាអ្នកអញ្ចឹងមីអឹមបូកជាមួយនឹងយោយើងអានថាមញោមញោបូកជាមួយនឹងអៀងទៀតយើងអានថាមញងអញ្ចឹងអាអៀងនេះវាស្មើនឹងអក្សរងមែនទេអញ្ចឹងមញោមញោនឹងងមញងអញ្ចឹងយើងប្រកបបែបហ្នឹងមញងមញងប៉ុន្មានអ្នកមែនទេអូខេហ្នឹងរបៀបប្រកបមួយយោបន្ទាប់មកនេះគឺស្រៈអូស្រៈអូវាពីយន្តយើងចេះមែនទេស្រួលអូតាអូតាយើងបែរថាមកបន្ទាប់មកទៀតមុខមុខកយើងនេះមុខអញ្ចឹងម៉ូម៉ូដាក់ស្រៈអូម៉ូម៉ូនឹងកមុខមែនទេមុខមុខកដូចជាមុខជាអ៊ីលក៏យើងអានចឹងដែរមុខជាអ៊ីលអញ្ចឹងមុខជាអ៊ីលក៏យើងស្រៈអូដែរមកមកមកយោហ៊ីលតើនេះបងប្អូនអញ្ចឹងដូចជាខោយើងនិយាយមុនខោអញ្ចឹងខៀកស្មើសខខដាក់ស្រៈអូខោខោចំហយើងនេះមែនទេស្រៈបន្ទាប់គឺស្រៈយោយោយោពីចានបើយើងជាតម្រងបញ្ចប់ប្រយោគដែលយើងរៀនពីមុននេះអញ្ចឹងយោអៀងនៅពីលើមានសលេងទេដល់ពេលដាក់ស្រៈយោមកគឺយើងអាចថាយោហ្នឹងហើយហើយទៀតមកទៀតដូចជា hue ដែលដល់នេះគឺថាបាត់ហើយ hue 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 กว่า hue กว่า h នឹង h ដាក់ស្រៈ u នឹងយ៉ាងណា hue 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 กว่า hue กว่า กว่า hue กว่า ញ៉ា hue sick ញ៉ា hue sick hue sick អញ្ចឹងអាវានឹងយើង hue ដាក់ស្រៈ u អា hue hue ហើយបើសួរអ្នកនេះអាចចំណាំក៏បានដែរបើសិនជាយើងបាក់បកបណាពីពួកអី hue hue sickមីសាយ៉ាម៉ូម៉ូដាក់សាក់យូនឹងអាចថាមីយូយូមីសាណាដែលយើងបែរថាផ្នោណាញូសាមីសាមីសាយ៉ាងណាសាក់យូមីសាតើអ្នកនរអញ្ចឹងអាហ្នឹងបើសិនជាយើងប្រកបធម្មតាយូសាក់យូមុខយូអ៊ីលហ្វាយូអ៊ីលអាហ្នឹងគឺសាក់យូហ្នឹងហើយតើអ្នកហើយបន្តមកទៀតគឺស្រៈអ៊ូ
ស្រាអ៊ូបើសិនជាវានៅមុខយើងយើងអានថាអ៊ូធម្មតាហើយបើសិនជាមួយទៀតនូគូមែនទេនូគូនូគូយ៉ាងនីអ៊ុននីអ៊ុនដាក់ស្រាអ៊ូយើងអានថានូដល់ពេលគៀកសខខដាក់ស្រាអ៊ូគូណានូគូនូគូហើយយើងបែរថានណាអញ្ចឹងយើងប្រកបបែបហ្នឹងបន្តមកទៀតគឺស្រាយូស្រាយូណាយូនេះដូចនិយាយអ៊ូយូអញ្ចឹងអ៊ូយូស្រាអ៊ូស្រាយូមែនទេអ៊ូយូនឹងប្រែទៅដល់គោហើយយូកែស៊ីលយូកែស៊ីលវាប្រែថាបន្ទប់សម្រាកអញ្ចឹងអាហ៊ូនេះអាហ្នឹងនៅពេលដែលវាជប់ស្រាយូហ៊ឺតហ៊ឺតបូកជាមួយស្រាអ៊ូនេះអាហ៊ូហ៊ូហ៊ូកែស៊ីលហ៊ូកែស៊ីលយ៉ាងណងវាយើងប្រកបបែបនេះមកហ៊ូកែស៊ីលហ៊ូកែស៊ីលមិនថាបន្ទប់សម្រាបន្ទប់យើងសម្រាប់ដំទីសម្រាប់អ្នកនៅក្រែណាអញ្ចឹងហ៊ូកែស៊ីលស្រាយូដូចមានពាក្យនេះចេះអូខេអញ្ចឹងហ៊ូកែស៊ីលហ្នឹងយើងបញ្ចប់ទៅសោះហ៊ូស្រាយូហើយបន្តមកទៀតគឺស្រាអឺស្រាអឺនេះយើងបូកជាមួយអីក៏វាចេញអឺដែរឧទាហរណ៍ថាឥឡូវគឺមែនទេគឺដែលយើងប៉ែថានោះហ៎ឬក៏យើងដាក់គឺ God ក៏បានដែរគឺ God គឺ God យើងប៉ែថារបស់នោះមែនទេអញ្ចឹងគឺយកស្មារតីខខដាក់ស្រាអឺគឺអញ្ចឹងហើយកកកកសក God God គឺ God គឺ God អញ្ចឹងគឺយើងប្រហែលនឹងគឺ God គឺ God អញ្ចឹងស្រាអឺហើយស្រាអ៊ីនេះស្រាអ៊ីក៏ស្រួលប្រកបដែរមែនទេអញ្ចឹងអ្វីក៏ដោយបូកមួយដាក់ស្រាអ៊ីដូចកដាក់ស្រាអ៊ីគីមែនទេហើយគីយកដាក់ស្រាគីយកដាក់ស្រាអ៊ីក៏គីដែរមែនទេអញ្ចឹងអ្វីដែលជួបបូកស្រាអ៊ីគឺប្រកបទៅចេញអ៊ីទាំងអស់ដូចជាអូម៉ូនីមែនទេអូម៉ូនីអញ្ចឹងនីអឺនស្មារតីសំណោទៅពេលស្មារតីសំណោបូកមួយស្រាអ៊ីគឺនីអញ្ចឹងអូម៉ូអូម៉ូនីអូម៉ូនីអញ្ចឹងណោដាក់ស្រាអ៊ីនីបាទអូខេអញ្ចឹងសម្រាប់ស្រៈតូលខ្ញុំគិតថាអ្នកនរអស់នេះអាចប្រកបបានដោយសារតាមពីចិនតេកនីយ៉ាងទៅនេះយើងអាចអានបានយ៉ាងស្រួលសម្រាប់ស្រៈតូលនេះហ៎ប៉ុន្តែអ្វីដែលពិបាកគឺស្រៈផ្សំមែនទេអ្នកនរអស់នេះសម្រាប់ការអានបើសិនយើងប្រកបហើយយើងអានបើសិនអត់ច្បាស់មានតែ dictionary ទេឬក៏យើងសួរគេដែរអ្នកដែលគេចេះទៅដោយសារតាប្រើរឹមខ្លះប្រកបអត់ចេញប៉ុន្តែយើងចំណាំបាទណាដូចខ្ញុំនិយាយមិញហ៊ូខ្វាអញ្ចឹងហ៊ូហ៊ូហ្នឹងប្រកបទៅហ៊ឺតបូកជាមួយស្រៈយូគឺចេញហ៊ូអញ្ចឹងមកបាទណាអត់មានថាអាកដាក់ស្រៈអាកាហើយដល់ពេលហើយខដូចស្ត្រីអញ្ចឹងស្ត្រីមែនណាសជើងរអាខ្ញុំសរសេរពីស្ត្រីអត់នេះមើលពួកចំឡែនដល់ពណ៌នេះសិនភាសាខ្មែរយើងស្ត្រីមែនណាស្ត្រីអញ្ចឹងបើសិនជាយើងឲ្យប្រកបថាស្ត្រីសជើងរស្ត្រដល់ជើងដោះឲ្យដាក់ស្រីទៅហើយយើងអានថាស្ត្រីអញ្ចឹងដល់ពេលអញ្ចឹងវាប្រកបអត់ចាញ់ដែរអញ្ចឹងវាត្រូវឲ្យយើងដឹងថាស្ត្រីនឹងសេវាមិនយើងអានថាស្ត្រីបាទណាហើយហ៊ូនឹងត្រូវសេវាមិនហ៊ូនឹងសេវាមិនហើយខ្វាន់នឹងសេវាមិនអញ្ចឹងព្យាយាមយើងស្វែងយល់ហើយយើងចំណាំខ្លះដែរមិនមែនថាអត់ត្រូវតែប្រកបចាញ់ប្រកបចាញ់វាអត់ចាញ់ទាំងអស់ទេបាទណាដូចថ្ងៃនេះគ្នាយើងបានមិនសិមអីគ្នាយើងបានសួរថាស្រាអៃដែលខ្មែរយើងនិយាយថាស្រាអៃណាដូចជាអើពាក្យថាហៃហៃយើងស្រាអៃអញ្ចឹងសោះហក្រេស្មៅហ៊ីអ៊ុតដល់ពេលស្រាអៃអត់មានទេយល់ក្រេស្មៅហ៊ីអ៊ុតនេះហៃដល់ពេលស្រាអៃខ្មែរអត់មានទេប៉ុន្តែដល់ពេលស្រាអៃហ្នឹងវាទៅជា
ដល់ពេលហៃគេសេហៃហៃអញ្ចឹងអាស្រាអាយស្រាអីហ្នឹងគេអានថាហៃអញ្ចឹងហៃណាហៃហៃសៀងហៃអីហ្នឹងអញ្ចឹងគឺគេប្រកបហែមហ្នឹងហ្នឹងសម្រាប់ឈ្មោះតែបើសម្រាប់ភាសាកូរ៉េការអានយើងព្យាយាមចំណាំខុសបានបានបើមិនអញ្ចឹងទេអត់ទេអញ្ចឹងអូខេតើឥឡូវយើងចូលមកស្រាប់របស់យើងវិញស្រាប់ទី1គឺអានថាអេមែនទេអេដែលយើងព្យញ្ញដូចអក្សរឧទាហរណ៍យើងពាក្យយើងគឺ ហេ ហេដែលយើងប្រើថាលោកខែណា ហេ ឬក៏ឆ្នាំក៏បានដែរ ហេ អញ្ចឹង ហ៊ឺ អក្សរ ហ ហ ដាក់ស្រៈ អេ យើងហៅថា ហេ ហេ មែនទេ ហេ ដែលលោកខែបន្ទាប់មកស្រៈ យេ យេ នេះព្យញ្ញ យេ គី ហាតា មែនទេ យេ គី យេ គី ហាតា យេ គី ហាតា ដែលយើងប្រើថានិយាយយើងហៅថា យេ គី ហាតា យេ គី ហាតាតើយេគីហាតាអញ្ចឹងស្រៈនឹងក៏ងាយអានដែរហើយអេអេនេះស្រៈអេនៅពេលដែលវានៅពីក្រោយអៀងនេះយើងអានថាអេធម្មតាដូចជាយើងរៀនអំពីស៊ីកានេមីស៊ីអេម៉ាណាយោមីស៊ីអេកាយោអូទីអេម៉ាណាយោក្រងក៏ក្រងនឹងអេនេះសំដៅនេះហើយប៉ុន្តែដូចជាយើងប្រកបមួយហេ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 យើងហ៊ឺហ៊ឺដាក់ស្អេអានថាហេហេដូចគ្នាគ្រាន់ថាវាខុសសម្លេងវាមិនដូចហេនេះអញ្ចឹងអេតើនេះដូចជាពាក្យមួយទៀតគឺកាកេកាកេកាកេអញ្ចឹងអាគីយកនេះអាចកកដាក់សាកាដល់ពេលអានេះកដាក់ស្រៈអេកេកាកេកាកេយើងពេលយើងប្រែថាហាងណាកាកេកាកេខាយោអ៊ូតកាកេអញ្ចឹងអ៊ូតកាកេហ្នឹងគឺអីហាងលក់សម្លៀកបំពាក់មែនទេបន្ទាប់មកគឺស្រៈយេស្រៈយេនេះអ្នកនេះចេះហើយចេះច្បាស់ជាងគេគឺយេហ្នឹងហើយសម្រាប់បងប្អូនមកកូរ៉េដូចខ្ញុំមកកាលខ្ញុំមកដំបូងអញ្ចឹងដែរកូរ៉េនិយាយមកយេអញ្ចឹងណែតែប៉ុណ្្នឹងទេមែនអញ្ចឹងយើងអានថាយេដូចជាយេពុនយេដាយេប៉ូយូមួយទៀតស៊ីខេយើងស៊ីខេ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 អញ្ចឹងអាគីយកដាក់ស្រៈយេទៅអានថាខេស៊ីខេនៅបែតានីលកាណាស៊ីខេស៊ីខេបាយអូស៊ីខេបាយអូមើស៊ីយេសុំមើលនីលកាម៉ៅម៉ាណៃស៊ីខេទំទៀតខេស៊ីផានខេស៊ីផានអានោះខេស៊ីផានហ្នឹងគឺក្តាប់បတ်ខ្សែព័ត៌មានអញ្ចឹងអានោះខេខេស៊ីផានអញ្ចឹងអានោះខេទៅដែរបន្តមកទៀតស្រៈវ៉ាស្រៈវ៉ាស្រៈវ៉ាហ្នឹងសម្រាប់អូននេះវ៉ានេះនៅពេលដែលយើងប្រកបជាមួយអៀងហ្នឹងវ៉ាស្រួលលេងមែនទេប៉ុន្តែនៅពេលដែលវាចេញខ្វាអញ្ចឹងយើងអានថាខ្វាមិនបើយើងអានខ្វាគេយកស្មាអសខទៅខខដាក់ស្រៈវ៉ាមកយើងអានថាខ្វាអញ្ចឹងអាហ្នឹងវាទៅយ៉ាងមកខខខដាក់បូកជាមួយស្រៈវ៉ាហ្នឹងមកយើងអានថាខ្វាមែនថាខជាងវដាក់ស្រៈអាណារួមប្រកបអញ្ចឹងវាអត់វាក៏យើងអាចអានបានដែរប៉ុន្តែវាយើងចំណាំតិចអត់បានបូកស្រៈវាអូសុំតោបូកដៃវាជាប់អៀងមួយនៅហ្នឹងបូកស្រៈវានេះយើងអានថាខ្វាអញ្ចឹងតែហ្នឹងយើងអាចចំណាំពីព្រោះអីបើសិនជាឲ្យចេញតែខជាងវដាក់ស្រៈអាអញ្ចឹងខ្វាអញ្ចឹងវាអត់មានជើងវដូចនិយាយព្រោះមានស្រៈអូនិងស្រៈអាអញ្ចឹងជាអនវាអញ្ចឹងគ្រយកបូកជាមួយនឹង
វ៉ាហ្នឹងគេហៅថាខ្វាខ្វាតើនេះខ្វាហើយបើសិនជាដូចខ្វាន់ខ្យងឆៅខ្វាន់យ៉ាខ្វាន់ហ្នឹងខ្យោដាក់អូខ្យោដាក់ស្រាខ្វាខ្វាហ្នឹងនោះខ្វាន់តើនេះខ្វាន់គេហៅថាខ្វាន់យ៉ាហ្នឹងយើងប្រកបបែបហ្នឹងខ្វាន់អឺអូទ័រតាឥឡូវជាមួយនឹងហ៊ឺតហោចង្វោះអញ្ចឹងអាហ្នឹងហ្វាមែនទេយើងហៅថាហ្វាអញ្ចឹងស្រៈវ៉ាតដែរហ្វាហ្វាដល់ពេលយើងដាក់នីអឿនប្រកបយើងហៅថាហ្វានដូចយើងហ្វានយ៉ងហាន់នីតាហ្វានយ៉ងហាន់នីតាអញ្ចឹងអាហ្នឹងអាហ្នឹងយើងហៅថាហ្វានហ្វានយ៉ងហាន់នីតាយ៉ាហ្នឹងស្រៈខ្វាខ្វាហ្វានអញ្ចឹងវាស្រៈវ៉ាទាំងអស់តើនេះហើយសួរថាមិនបានប្រកបចេញយ៉ាងហ្នឹងយើងព្យាយាមចំណាំខ្លះអត់បានដឹងតាស្រៈវ៉ានេះនៅពេលដែលស្រៈអីនៅពីលើវាហ្នឹងវាស្មើនឹងជើងវដាក់ស្រៈអាយ៉ាដូចហ្វាហ្វាខ្វាយ៉ាហ្វាខ្វាអញ្ចឹងអាហ្នឹងយើងដឹងយើងនៅស្រៈហ្នឹងយើងព្យាយាមចំណាំកន្លែងហ្នឹងបងប្អូនបន្តមកទៀតគឺស្រៈវេដែលយើងប្រែថាបើសិនជាវេបែបនេះយើងប្រែថាឲ្យទៅវិញមែនទេប៉ុន្តែបើសិនជាបើសិនជាមានអធិរដូចជាថេជីមែនទេថេជីអញ្ចឹងអានេះនៅពេលដែលថេជីអញ្ចឹងប្រែថាជ្រូកនៅពេលដែលវាចេញអញ្ចឹងយើងអានថាថេថេដោយសារអីអក្សរធោនៅពីលើវាអញ្ចឹងនៅពេលធោនៅពីលើអញ្ចឹងអានថាថេថេព្រោះវាស្រៈវេវេអញ្ចឹងនៅពេលដាក់ជីវិតក្នុងមួយយើងអានថាថេថេជីថេជីប៉ុណ្ណេះโอเคយ៉ាងថ្វេវេណាហើយបន្តមកទៀតគឺពាក្យវវគឺស្រៈវស្រៈវនេះដូចគ្នាដែរនៅពេលដែលវានៅពីលើជាមួយអៀងអញ្ចឹងគឺស្មើស្រៈវហើយអឧទាហរណ៍ជ្រយោឈូតាឈូតាដល់ពេលយើងនិយាយយើងនិយាយទៅជាទៅជាជ្រយោឈរអញ្ចឹងអាហ្នឹងស្មើស្រៈវដល់ពេលយើងដាក់ឈឺតនៅក្រុមអញ្ចឹងហៅថាជ្រយោជ្រយោដែលវាមាននៅវាមានសំឡេងសន្លាប់ពីរនេះជ្រយោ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 ហ្នឹងគឺសំឡេងស្រៈវហ្នឹងហើយតើណាអូទីហោទីអឺជ្រយោជ្រយោអញ្ចឹងជ្រយោហ្នឹងក៏ស្រៈវនេះដែរជ្រយោយើងប្រែថាត្រត្រជាក់បន្តមកទៀតគឺវេវេវេនេះគឺភាសាយើងអត់សូវជួបទេម្ដងនេះប៉ុន្តែបើសិនជាជួបដូចជា waiter waiter គាត់ស្អីបែបហ្នឹងដែរ waiter ដែលយើងអ្នករត់តុកណាអញ្ចឹងយើងអាចថា waiter waiter យើងចាំសម្លេងហ្នឹងនៅពេលយើងឃើញស្អីបែបហ្នឹង waiter បន្តមកទៀតគឺ wae wae អានេះបើយើងអានច្បាស់ជាង wae way way cook way cook អញ្ចឹងក៏បានដែរ way ហ្នឹង way ហ្នឹងបើសិនជាយើងសរសេរបែបនេះ way នេះយើងប្រែថាក្រៅយើងហៅថា way បន្តមកទៀតដូចជា phesa អញ្ចឹង hue នេះស្មើអក្សរ h h បូកជាមួយនឹង way ហ្នឹងយ៉ាង way way អានេះ way phesa phesa way way អានេះ way phesaអញ្ចឹងសម្រាប់បរិមវេហ្នឹងគឺយើងហៅថាស្រៈវេដូចជាឧទាហរណ៍វេសាហ្នឹងវេសា
អូខេបន្តមកទៀតគឺស្រៈវីស្រៈវីនេះបើយើងនឹងចឹងវីនឹងស្រួលអានទេសម្រាប់អៀងចឹងវីដែលហ្នឹងប្រែថានៅលើប៉ុន្តែដល់ពេលដាក់ឃ្វីឃ្វីចឹងខគីយកនេះគឺនៅពេលដែលវាជប់ស្រៈវីចឹងអានថាឃ្វីឃ្វីចឹងសម្រាប់ជំនាញដល់នេះបើសិនយើងអានដូចខជាងវចឹងខជាងវហើយដាក់ស្រៈអ៊ីមកឃ្វីមិនដែរដល់ពេលយើងចំណាំតិចទៅដាក់យកដាក់ស្រៈវីគឺអានថាឃ្វីហើយឃ្វីចឹងប្រែថាទៅជាអហើយមួយទៀតអ្វីដែលគួរចំណាំគឺឡែងអឿយនេះពីពួកអឿយនេះយើងអាចអាន3បើសិនជាយើងនៅកន្លែងនេះយើងអានថាអឿយដូចជាពាក្យថាអឿយសាអឿយសាខ្ញុំបែរថាគ្រូពេទ្យមែនទេអឿយសាហើយហ្នឹងនៅពេលដែលពាក្យអឿយនេះនៅពីមុខយើងអានថាអឿយសាប៉ុន្តែបើសិនជាវានៅពីក្រោយពីក្រោយដូចហ្វេអញ្ចឹងនៅពេលដែលវានៅពីក្រោយបែបនេះយើងអានថាអ៊ីយើងអានថាហ្វេហ្វេតោះនេះហ្វេហើយអេស៊ីកាណេស៊ីកាណេយ៉ាងស៊ីកាណេយ៉ាងស៊ីកាណេយ៉ាងអាឡៃនេះយើងអានថាអេស៊ីកាណេយ៉ាងវាអាន3អ៊ុយសាហ្វេស៊ីកាណេយ៉ាងអាឡៃនេះអេយ៉ាងវាអាន3ហ្នឹងអញ្ចឹងយើងចំណាំអស់ទីឡៃហ្នឹងហើយដល់ពេលបើសិនជាអូវហៅនៅអេបនេះហ៊ុយហ៊ីម៉ាំងហ៊ីម៉ាំងអ៊ីម៉ាំងយើងប្រើតែក្តីសម័យនៅពេលដែលវាចេញបែបនេះក៏យើងអានស្រៈអ៊ីដែរយើងហ៊ីម៉ាំងយ៉ាហនេះនៅពេលដែលជប់ស្រៈអ៊ីហ្នឹងយើងអានថាអឿយហ្នឹងនៅពេលដែលវាចេញបែបហ្នឹងយើងអានថាហ៊ីម៉ាំងអញ្ចឹងអាពាក្យបែបនេះក៏យើងមិនដឹងថាប្រកបអញ្ចឹងត្រូវមិនត្រូវដែរដល់ស៊ីសងដូចយើងអានវាសាក់ហើយយើងឆែក dictionary បន្ថែមឬក៏យើងសួរវាបន្ថែមអញ្ចឹងមកយើងរៀនច្រើនទៅយើងនឹងចំណាំម្ដងមួយម្ដងមួយម្ដងមួយនៅពេលដែលយើងរៀនដំបងភ្លាមយើងទៀមទីឲ្យអានប្រកបឲ្យត្រូវទាំងអស់វាមិនអាចទេប៉ុន្តែយើងចំណាំហើយយើងអានស្ដៀងក៏ច្រើននៅពេលដែលយើងរៀនជួបវាគេអានមកយើងចេះហើយយើងចេះហើយយើងអាចសរសេរបានឬក៏ជួនកាលគេនិយាយមកយើងអាចសរសេរទៅត្រូវបាន 90% មិនមែនត្រូវទាំងអស់ទេហ្នឹងសម្រាប់ការរៀនណាអ្នកនរនេះអូខេអញ្ចឹងការប្រកបស្រៈរបស់យើងខ្ញុំបង្ហាញឡើងវិញត្រួសត្រាសបែបនេះអញ្ចឹងបើសិនជាអ្នកនរមើលហើយយល់ក៏ល្អប៉ុន្តែបើសិនជាមើលហើយមិនយល់ក៏អាចឆានមកសួរខ្ញុំបន្ថែមហើយខ្ញុំនឹងព្យាយាមលម្អិតមួយមួយព្រោះស្រៈវាមានច្រើនហើយអញ្ចឹងសម្រាប់បងប្អូនគាត់ថាស្រៈមួយណាដែលរៀងពិបាកអញ្ចឹងអាចឆានមកសួរបន្ថែមហើយខ្ញុំនឹងព្យាយាមបញ្ចូលលម្អិតបន្ថែមទៀតទៅដល់បងប្អូនទាំងអស់គ្នាអូខេអរគុណអញ្ចឹងសម្រាប់ការរៀនស្រៈថ្ងៃនេះយើងមកចប់ធំនេះចោះជួបគ្នានៅមេរៀនទៀតអរគុណអញ្ចឹងជំរាបលាទាំងអស់គ្នា